ពីចំណុចសំខាន់ដែលខ្ញុំនឹងនិយាយនៅក្នុងវីដេអូមួយនេះទី1នៅហាងដុកទ័រម៉ូតូរាល់ការទិញប្រេងម៉ាស៊ីននិងប្រេងកាឡេមួយឈុតបែបនេះមិនថាម៉ាកណាមួយទេគឺយើងនឹងផ្ដល់ជូននៅការឆែកសម្អាតសម្បុកអែនិងប្រអប់ខ្សែពានជូនលោកអ្នកដោយឥតគិតថ្លៃឧទាហរណ៍នេះគឺខ្ញុំឧទាហរណ៍លើប្រេងម៉ាស៊ីនម៉ាក Petronas A300 ដែលត្រៀមនឹងប្រើប្រាស់សម្រាប់ម៉ូតូស្គូពីមួយគ្រឿងនេះអញ្ចឹងពី vlog ហ្នឹងគឺជាកន្លែងសំខាន់សម្រាប់ម៉ូតូប្រភេទអូតូទូទៅសម្រាប់ម៉ូតូ125 110ឬក៏150ដោយឡែក160គឺវាមានភាពផ្សេងគ្នាទៀតណាអញ្ចឹងអានេះអាចនិយាយថាម៉ូតូទូទៅដែលយើងអត់ប្រើប្រាស់ទឹកស្អំឆែកពីរមុខហ្នឹងគឺសំខាន់បាត់ហើយអញ្ចឹងសំណួរមួយទៀតដែលបងប្អូនតែសួរខ្ញុំថាតើប្រេងម៉ាស៊ីនគួរតែដូរប៉ុន្មានគីឡូម្ដងការបញ្ជាក់ច្បាស់លាស់ទៅលើគីឡូដែលត្រូវដូរបន្តទៀតនោះគឺវាអត់ច្បាស់គ្រប់ម៉ូតូទាំងអស់ទេគឺមានស្ថានភាពខុសគ្នាទាំងអស់ជាក់ស្ដែងជាម៉ូតូមួយគ្រឿងនេះគឺអត់មានបាយហ្វឺតជ្រាបប្រេងទេក៏ប៉ុន្តែបើសិនបាយហ្វឺតខាងមុខនៅក្នុងប្រអប់ខ្សែពានហើយជ្រាបប្រេងចេញប្រើប្រាស់កាន់តែយូរបញ្ហាម៉ាស៊ីនគឺកាន់តែច្រើនអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ម៉ូតូអូតូការកំណត់លើគីឡូនោះយើងអាចត្រឹមតែកំណត់ពីក្រុមហ៊ុនប្រេងម៉ាស៊ីនទេហើយក្រុមហ៊ុនប្រេងម៉ាស៊ីនកំណត់ទៅលើស្តង់ដារម៉ូតូស្អាតអត់មានបញ្ហាសោះអញ្ចឹងបានថាបងប្អូនទាំងអស់គ្នាមុននឹងកំណត់គីឡូទៅលើប្រេងម៉ាស៊ីនបងប្អូនគួរតែមើលម៉ាស៊ីនម៉ូតូនោះសិនតើស្ថិតក្នុងស្ថានភាពមួយណាគួរប្រើប្រាស់រយៈពេលណាមួយទៀតតើតើទៅនឹងការប្រើប្រាស់ផលិតផលរបស់ Muli Forte ទៅទីនេះគឺល្អខ្លាំងមែនទែនសម្រាប់ការលាងប្រព័ន្ធប៊ិចសាំងក៏ប៉ុន្តែល្អកម្រិតណាគឺក៏អាស្រ័យទៅលើការប្រើប្រាស់សំបុកអែដូចគ្នាបើសិនសំបុកអែដីច្រើនឡើងណែនតាប់បងប្អូនប្រើប្រាស់ទឹកថ្នាំនឹងទៅដូចអត់សូវមានប្រយោជន៍ខ្លាំងទេវាអត់សូវបានបំពេញនៅទូនាទីវាបានល្អប៉ុន្តែបើយើងដូរសំបុកអែស៊ីនប្រើប្រាស់សំបុកអែស៊ីនឲ្យចំគោលដៅសំបុកអែស៊ីនគឺវាមានទូនាទីពិសេសក្នុងការបន្សុទ្ធខ្យល់ដោយចាត់លំអងទលីបានល្អបងប្អូនប្រើប្រាស់ទឹកថ្នាំលាងប៊ិចសាំងទៅគឺល្អខ្លាំងពីរមុខនេះគឺល្អមែនទែនជាពិសេសគឺជួយសម្រួលដល់ប្រព័ន្ធកក្រាបិចសាំងទៀតអញ្ចឹងបងប្អូនដែលប្រើប្រាស់ម៉ូតូទាំងអស់ត្រូវមានការប្រុងប្រយ័ត្ននិងច្បាស់លាស់លើការថែទាំរបស់ខ្លួនជៀសវាងម៉ូតូខូចទាំងម៉ូតូនៅថ្មីនេះគឺជាបំណងល្អពីហាងដុកទ័រម៉ូតូ